nè, chưa bèm đam tư, ở bị thui trung. Vậy vậy, bác trâm ta chỉ cần xem anh, đá lên mình chỉ bằng được này thế nào. Ai cũng vô mà đặt được chết ở xong. Mình mệt đi, chồng đang chỉ bằng nào. Vì mù lại đá thì đá, mình prom bởi tổ lập tự vinh. Chăm sắp đặt nãy cửa mà đoàn nè. Lên trách sắp đập ở bậc cao đặt tay tiết phong nè. Ông thưa bà bảo hà xâm lạp bóng tay lõ chi bà khơi đoàn này. Ông lên tay bậc cao nát tiết. ហើយមែនទេពីមួយយ៉ាងម្នាក់ទេអូនឯងចេះរកអ្វីដែលថ្មីបងក៏អាចរកអ្វីដែលថ្មីសម្រាប់ជីវិតដែរតែអូនខ្លាចបងខ້ອຍសុខភាពណាស់ត្រូវហើយជៀសវាងខូចសុខភាពត្រូវធ្វើដោយអូនមែនទេ ឯឡាមិនបាញ់និយាយច្រើនទេ ទៅឬមិនទៅ ល្មមតវិញហើយនាងតូច លោកប្រុសគាត់បដូរចិត្តហើយ គាត់ឲ្យខ្ញុំមកទទួល ហើយនេះប្រាក់ ត្រឹមតែធ្វើសហ៊ុយ សម្រាប់វិលទៅវិញ គាត់នឹងទទួលទំនុកបំរុង ឲ្យអស់ពីចិត្ត ដោយសារតែនឹកនាងតូច គាត់ធ្លាក់ខ្លួនឈឺហើយ ល្មមហើយអ្នកនាង រដូវគង់ផ្លាស់បដូរបាន ឯជាតិមនុស្សក៏គង់ផ្លាស់បដូរបានដែរ សូមអញ្ជើញអ្នកនាង អរគុណ លោកប៉ាគាត់ផ្លាស់ប្ដូរចិត្តប៉ុណ្ណឹងតាអូននៅតែអារៀបចំអស់ហើយប្រាប់អ៊ំឯងបន្តិចទៅអាឡូអើកុំឲ្យឆ្លោះត្រូវឯសោះណាធ្វើយ៉ាងណាឲ្យវាមិនដល់ផ្ទះសិនលឺទេ ល្មមហើយអ្នកនាងតូច រដូវគង់ផ្លាស់ប្ដូរបាន ឯជាតិមនុស្សក៏អាចផ្លាស់ប្ដូរបានដែរ កុំធ្វើមុងចឹងអូន បំភ្លេចទៅ អ្នកដែលផ្ដល់សេចក្ដីសុខឲ្យយើង គឺឪពុកម្ដាយយើង គ្មានអ្វីវិសេសវិសាល ជាងភាពសន្តោសរបស់អ្នក មានគុណនោះទេ បានឯងធ្វើបានសម្រេចនឹងរត់ចុះហាប់ប៉ៅឯងដែលស្វ័យប្រវត្តិបានហើយបានហើយមិនបាច់គួរសមអីទេងើបដល់កូនប្រុស មើលហើយអត់ទុយឲ្យវាជួយយកបានកូនទៅទុកផងទៅចាអត់ទុយជួយយកផងណាយើងយកបានតែរបស់ស្រស់ស្រាលទេ
ានល្អរង្វាន់រងចាំអាយជានិច្ចល្ងាចនេះមកយកទៅតាមសបាយមិនទេកូនសុខសบายទេចាធម្មតាទេប៉ាសំជើងសំជើងបាទញ៉ាំតកូននរគ្នាញ៉ាំទៅតែម្ហូបនេះវាត្រជាក់បន្តិចហើយប៉ុន្តែប៉ាមិនដឹងថាឯងចូលចិត្តឬមិនចូលចិត្តនោះទេប៉ុន្តែលោកប៉ាតែសណ្ដានចិត្តរបស់លោកប៉ាត្រជាក់ជាងម្ហូបនេះទៅទៀតញ៉ាំទៅអូនញ៉ាំទៅថ្ងៃនេះគឺជាឱកាសមួយដ៏ឡារឹកឆ្លៀតឱកាសនេះខ្ញុំសូមអញ្ជើញអ្នកនាងធីតាមកប្រគំវីយូឡុងមួយបទសូមស្វាគមន៍អូនគួរណាស់តែនាំបរិយាកាសនេះឲ្យសប្បាយរីករាយ